7មូលហេតុដែលបណ្ដាលឲ្យនារីនិយាយកុហកបុរសសាកល្បងចិត្តសង្សារលាក់បាំងអតីតកាលការពៀរខ្លួនគឺជាបណ្ដាមូលហេតុដែលធ្វើឲ្យនាងនិយាយកុហកនារីក៏និយាយកុហកដូចបុរសបើទោះបីមានហេតុផលផ្សេងគ្នាក៏ដោយប៉ុន្តែកុហកនៅតែជាការកុហកខាងក្រោមនេះគឺជាមូលហេតុដែលបណ្ដាលឲ្យបងប្អូននារីខំបិទបាំងការពិត1ដើម្បីសាកចិត្តអ្នកនាងអាចកុហកដើម្បីព្យាយាមសាកចិត្តអ្នកនាងអាចធ្វើជានិយាយពីរឿងសង្សារចាស់ឬប្រឌិតរឿងអ្វីមួយដើម្បីសាកមើលពីរបៀបដែលអ្នកមានប្រតិកម្មនាងធ្វើដូចនេះដើម្បីនៅថ្ងៃអនាគតនាងគួរតែដឹងថាអ្វីដែលត្រូវនិយាយទៅកាន់អ្នកនិងអ្វីដែលមិនគួរនិយាយនាងអាចប្រាប់អ្នកថានាងទៅញ៉ាំអាហារពេលល្ងាចជាមួយអតីតគូស្នេហ៍នឹងចង់ឃើញថាអ្នកច្រណែនខឹងឬបាក់ទឹកចិត្តឬអត់ប្រសិនបើអ្នកមានប្រតិកម្មតាមវិធីដែលនាងរំពឹងទុកនោះនាងនឹងមិននិយាយរឿងទាំងនេះជាថ្មីម្ដងទៀតទេ2ដើម្បីបង្កើនឥទ្ធិពលរបស់នាងមកលើអ្នកនារីម្នាក់អាចនិយាយកុហកដើម្បីទាក់ទាញអ្នកដើម្បីដឹកនាំគំនិតនិងអារម្មណ៍របស់អ្នកឆ្ពោះទៅរកបំណងរបស់នាងនាងអាចកុហកដើម្បីទទួលបានអ្វីទាំងអស់តាមគំនិតរបស់នាងនិយាយរួមចង់ឲ្យអ្នកស្ដាប់តាមនាង3ដើម្បីលាក់បាំងអតីតកាលនារីម្នាក់អាចនិយាយកុហកព្រោះនាងមិនចង់ឲ្យអ្នកដឹងច្បាស់ពីអតីតកាលរបស់នាងដែលអាចពាក់ព័ន្ធនឹងមូលហេតុមួយចំនួននាងខ្មាស់អៀនអំពីអតីតកាលឬបារម្ភទៅនឹងការវិនិច្ឆ័យរបស់អ្នកចំពោះនាង4មិនចង់ឲ្យអ្នកបារម្ភបើសិនបើមិត្តរួមការងាររបស់នាងលេងអាក្រក់ចំពោះនាងហើយនាងគិតថានាងអាចដោះស្រាយបាននោះនាងមិនចង់ប្រាប់អ្នកទេព្រោះដោយសារតែនាងមិនចង់ឲ្យអ្នកមានការព្រួយបារម្ភច្រើន5ដើម្បីការពារខ្លួនអ្នកប្រហែលជានាងកុហកព្រោះមិនទុកចិត្តអ្នកនិងបារម្ភប្រសិនបើនាងបានឲ្យដឹងអ្វីមួយអំពីខ្លួននាងអ្នកអាចប្រើវាប្រឆាំងនឹងនាងនាងមិនចូលចិត្តអារម្មណ៍នៃភាពងាយរងគ្រោះបែបនោះ6ក្នុងគោលបំណងដើម្បីផ្គាប់ចិត្តខ្លួនឯងនាងកុហកដើម្បីផ្គាប់ចិត្តខ្លួនឯងព្យាយាមដើម្បីកសាងនៅរូបភាពខ្លួនរបស់នាងរូបភាពមួយមិនមែនជាការពិតទាំងស្រុងនាងអាចនិយាយបំភ្លឺពីការទទួលបានជោគជ័យអ្វីដែលនាងបានសម្រេចបានធម្មតាប្រភេទនៃការនិយាយកុហកនេះគឺដើម្បីលើកទឹកចិត្តខ្លួនប៉ុន្តែវាក៏អាចមានន័យថានាងមានអារម្មណ៍មិនសូវសុវត្ថិភាព7ដើម្បីការពារអ្នកនាងព្យាយាមការពារអារម្មណ៍របស់អ្នកដោយនិយាយកុហកឧទាហរណ៍ខ្យល់ដង្ហើមរបស់អ្នកអាចធ្វើឲ្យនាងមានអារម្មណ៍មិនស្រួលប៉ុន្តែនាងមិនបានប្រាប់អ្នកព្រោះនាងមិនចង់ឲ្យអ្នកតូចចិត្តខ្មាស់នាងនារីភាគច្រើនមានការខ្មាស់អៀនក្នុងការនិយាយកុហកប៉ុន្តែនៅក្នុងការទំនាក់ទំនងមួយពេលខ្លះចាំបាច់ត្រូវនិយាយកុហកពីរឿងអ្វីមួយដើម្បីរក្សាអ្វីគ្រប់យ៉ាងឲ្យស្រស់ថ្លាឧទាហរណ៍នារីម្នាក់បានរក្សាការសម្ងាត់អំពីបទពិសោធន៍ផ្លូវភេទរបស់នាងនាងមិនចង់ឲ្យសង្សារថ្មីមានអារម្មណ៍មិនល្អដូច្នេះនៅពេលការកុហកនាំមករឿងល្អជាងអាក្រក់វាគួរតែអាចទទួលយកបានបានតែចង់ស្ដាប់ចំណេះដឹងថ្មីថ្មីដែរឬទេសូមបង្ហោះថានចូលទៅកាន់ Channel YouTube Teacher ខ្មែរព្រោះអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់ Computer សូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច